បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ចានារ៉ាលូឡានបាទនៅថ្ងៃនេះដែរខ្ញុំបានមានឡាន Tacoma សេរី02បាទប្រភេទម៉ាស៊ីន4ប៉ុង1បងប្អូនដែលពណ៌ទឹកប្រាក់ដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយមកធ្វើការ live review ដើម្បីផ្សព្វផ្សាយលក់ជូនទៅដល់ពុកម៉ែបងប្អូនយើងដែលគាត់កំពុងតែស្វែងរកប្រភេទឡាន Tacoma ជាពិសេសចង់បានឡានដែលនៅស្អាតទឹកថ្នាំសាច់ដៃសំណុំស៊ីនមកពីឃ្លាំងម្ចាស់ដើមប្រើមួយមួយបងប្អូនអាចមកមើលមួយគ្រឿងនេះបានដែលទើបតែមកដល់នៅក្នុងល្ងាចនេះបាទនេះគឺប្រភេទឡានស្អាតតែម្ដងបាទស្ដាច់ស័ក្តិសិទ្ធិខ្ចីថ្មីតែម្ដងបងប្អូនម្ចាស់ដើមគាត់ប្រើតែដឹកវ៉ៃអវ៉ាន់ចាប់ភួយនៅទីក្រុងភ្នំពេញនោះទេសបកកង់វិញគាត់ដោថ្មីថ្មីហើយអស់ហើយបាទមុខក្រោយធានាជូនអត់មានប្រវត្តិបុកប៉ះកាត់តឬក៏ធ្លាប់ដាក់ហ្គាសបាទឡាននេះគឺគាត់ប្រើតាមម្ចាស់ទេបងប្អូនណាផ្លាលេខភ្នំពេញ 2X4212 បាទ4212បាទអញ្ចឹងកង់ហ្នឹងគឺលេងឲ្យមកស្អាតបាទបាទកង់មកជុំហើយទឹកថ្នាំសាច់ដាច់គឺស៊ីនបាទស៊ីនចង់មកជុំបងប្អូនណាបាទជួសតែតិចតួតិចតួចឯងបាទបាទក្រៅម្ដងគឺធានាជូនឡានមូលឲ្យតែម្ដងបាទឆ្នាំផលិតវាបងប្អូនណាបាទ02បាទហើយជា2022ខែ7មកឆ្នាំក្រោយហ្នឹងមិនដឹងបាទបានដាច់បាទអញ្ចឹងឯកសារក្រុមម្ចាស់ដើមឲ្យមកកプレイឲ្យបងប្អូនណាបាទយើងមើលមកជុំសិនណាបាទសម្រាប់បងប្អូនដែលមានបំណងថាទិញយកទៅប្រើប្រាស់ជិះលក្ខណៈគ្រួសារផងដឹកអីវ៉ាន់ដឹកតំណែងតូចធំក្តីផងបងប្អូនមកមើលមកគ្រឿងនេះមកតានាមកខបំណងទេបងប្អូនណាប្រភេទតែជាឡានមួយប្រើតាមម្ចាស់អញ្ចឹងទៅទៅឡាននៅស្អាតសាច់ដែកទឹកថ្នាំអីបងប្អូនមើលទេបាទបងប្អូនមើលសាច់ដែកទឹកថ្នាំហ្នឹងបាទមើលតាមហ្នឹងមកគឺដឹកថាឡាននៅសំណុំឃ្លាំងស្អាតបាទយើងមើលជើងក្រោមជើងក្រោមអីណាបាទស័ក្តិសីអីបងប្អូននេះបាទថ្មីអីបងប្អូនណាបាទអញ្ចឹងឡានគាត់ប្រើតិចបាទនិយាយទៅឡានគាត់ប្រើតិចបាទកាលណាប្រើតិចស័ក្តិសីអីនៅស្អាតបាទបាទក្នុងឡាននេះគឺស្អាតបាទស្អាតតែម្ដងបាទអីស្រោមពូកអីបងប្អូនណាបាទតាមជាងទ្វារតាមអីបាទលេងហើយអស់ហើយបាទប្រអប់លេខម៉ាស៊ីនត្រជាយគឺមួយអែមបាទត្រជាក់តែម្ដងបាទបាទអញ្ចឹងឡាននេះទៅតែមកដល់នៅក្នុងល្ងាចនេះមករៀងល្ងាចដែរហើយក៏កូនកញ្ចក់កូនលេខតួឯនៅទាំងអស់បងប្អូននេះបាទលេខតួលេខអីនេះបាទនៅមកជុំមកវាទាំងអស់មកបាទសម្រាប់អ្នករឡានមូលមូលអូខេបាទមិនខំណងទេបាទប្រភេទម៉ាស៊ីន4បងប្អូនណាបាទអញ្ចឹងជើងនេះយើងយកប្រភេទម៉ាស៊ីន4បាទប៉ុង1ម្ដងបាទដែលសម្រាប់បងប្អូនដែលត្រូវការសំចៃប្រេងសំចៃសាំងបាទប៉ុង1វាអត់សូវស៊ីប៉ុន្មាននេះបាទអញ្ចឹងកូនកញ្ចក់តែមីទ្វារនៅទាំងអស់បងប្អូននេះបាទនៅសិនសិនមកវាទាំងអស់បាទយើងមើលសាក់ស៊ីក្រោមបាទបាទសាក់ស៊ីក្រោមវិញថ្មីតែម្ដងបងប្អូននេះបាទសាក់ស៊ីបាទជើងក្រោមខ្ចីបាទឡានសំខាន់នៅតែលេសាក់ស៊ីតួឡានបាទស្អាតគឺនិយាយទៅណាបងប្អូនណាបាទនិយាយទៅណាទេបាទសាក់ស៊ីបាទអែបតែម្ដងតានាជួនឡានមូលបាទមានប្រវត្តិបុកប៉ះកាត់តស្ងោដងផ្កាបាទហើយឡាននេះគឺមកសិនសិនតែមានតន់ដាក់យ៉ាដាក់អីទេបាទមក original សិនសិនតែម្ដងបងប្អូនណាបាទនេះបងប្អូនមើលបាទត្រង់ក្រោយនេះក៏ស្អាតដែរបាទបាទជើងក្រោមមើលកង់ស្គូក៏ថ្មីដែរបងប្អូននេះបាទសាក់ស៊ីថ្មីបាទបាទជើងក្រោមស្អាតសាច់ដែកសាក់ស៊ីនៅល្អកង់ស្គូអីក៏នៅថ្មីមិនឈុតមកវាហ្មងនេះបងប្អូនបាទធានាឡានមូលតែម្ដងសម្រាប់អ្នកដែលគាត់ចង់បានឡាននៅសំណុំឃ្លាំងបាទឡានពីម្ចាស់គាត់ប្រើថែប្រើតិចបាទមើលបងប្អូនមកជុំមកឆ្នាំមីសាច់ដៃឲ្យខ្ញុំរៀបរាប់ជូនតែម្ដងបាទបាទតានាឡានមូលឲ្យមានបុកប៉ះកាត់តបងប្អូនណាតានាជូនសរសេរដាក់កណ្ដាស់ឯកសារសម្រាប់បងប្អូនដែលគាត់មកទិញកុំឲ្យមានការភ័យបារម្ភបាទផ្ដិតមេដៃជូនតែម្ដងសម្រាប់បាទបងប្អូនគិតថាខ្លាចបាទទិញប៉ះចំឡានបុកឡានកាត់តឡានអីគឺសរសេរជូនតានាជូនផ្ដិតមេដៃជូនតែម្ដងបាទបងប្អូនមើលលេខតួវិញបាទលេខតួវាយជាន់នៅកញ្ចក់ទាំងឡាយទេបាទបាទកម្របងប្អូនណាបាទអញ្ចឹងកម្រថាបាន original ពីរោងចក្រពីរបស់វាមកតែម្ដងណាបាទខ្ញុំថតនេះគឺនៅតាមកោតតាមកញ្ចក់តាមស៊ីនលេខកោតទូកញ្ចក់អីគឺនៅជាប់នឹងទាំងអស់បាទបាទឡានស្អាតណាបាទសម្រាប់បងប្អូនយកទៅប្រើប្រាស់មិនខំម្ដងទេបាទតម្លៃខ្ញុំដាក់ក្រោមចំណងជើងវីដេអូនេះហើយបាទជាតម្លៃមួយដែលថាមិនកាត់ខ្ពស់ពេកមិនចោះខ្លាំងពេកដាក់ធ្វើម៉េចឲ្យបងប្អូនមកមើលចរចាទូឆាប់ត្រូវគ្នាណាបាទបាទដៃជើងតាប់ឡូអីគឺក្លុកលៀនថ្មីបាទថ្មីនេះបងប្អូនណាបាទក្លុកលៀនថ្មីស្អាតបាទតាមនេះអីបាទបងប្អូនមើលទៅបាទអញ្ចឹងតម្លៃគឺអត់លាក់បាំងលាក់លៀមទេដាក់ឲ្យបងប្អូនដឹងឲ្យបងប្អូនឃើញបាទដើម្បីអីងាយស្រួលនឹងស្រែស្រង់ថាការបន្តិចណាបាទបាទលើដំបូលឯងគឺនៅស៊ីនស៊ីនមកវាទាំងអស់
បាទជើងបាទជើងក្រោមមកសំខាន់សាក់ស៊ីតួខាងក្រោមបងប្អូននេះបាទសាក់ស៊ីក្រោមវាបងប្អូនមកខ្ញុំថតលម្អិតតែម្ដងបាទជើងក្រោមសាក់ស៊ីវាឃើញថ្មីហ្មងបងប្អូនបាទវិញខ្ចីបាទបាទខ្ចីបាទនេះអត់មានពុកអត់មានអីទេបាទជើងក្រោមសាក់ស៊ីនេះបាទសម្រាប់មេឡានតែម្ដងបាទអញ្ចឹងឡានឲ្យតែជើងក្រោមតួឡានស្អាតបាទសាច់ដែកស្អាតបងប្អូនប្រើងាយទៅណាដែរមិនងាយទៅណាទេបងប្អូនណាបាទអញ្ចឹងរៀបរាប់ថតបងហាញឲ្យបងប្អូនអស់ហើយសម្រាប់បងប្អូននៅចិត្តឆ្ងាយទូទាំងប្រទេសកម្ពុជាបាទគាត់អត់ពិបាកទេណាបាទបើអត់លេខមិនសិននេះគឺមកអែមមកអែមមកបាទមកក្រោយគឺសរសេរក្រដាសទំនៀមជូនបងប្អូនអត់មានប៉ះបុកអត់មានប៉ះពៀបាទអត់មានស្កោលោពណ៌បាទសេជូនមកទំនៀមមកកុំឲ្យថាបងប្អូនមកអត់ចេះមើលមានការភ័យមានការខ្លាចអត់បាទទំនៀមឡានមូលតែម្ដងបាទឥឡូវយើងមើលបង្ហាញពីប្លុកមិនសិនបាទបាទឡុកសិនបាទអូម៉ាសិនថ្មីណាស់បាទដៃជើងធ្នឹមខាងមុខឆ្វេងស្ដាំអីណាតែកោតសិនសិនមកវាណាបាទបងប្អូនមើលនេះបាទថ្មីតែម្ដងបាទជើងឡានដែលម្ចាស់ដើមគាត់ថែណាបាទគាត់ថែអញ្ចឹងវានៅថ្មីបាទអញ្ចឹងមុខក្រោយដូចខ្ញុំតំណាងជូនបងប្អូនថាធ្នឹមខាងមុខនេះសំខាន់សំខាន់ណាបាទបាទសំខាន់តែម្ដងបាទអញ្ចឹងមានប៉ះមានបុកអីទេបាទឡានដែលគេប្រើថែចាស់ដើមមួយមួយអញ្ចឹងគឺមិនងាយទៅណាទេបងប្អូនណាបាទមិនងាយទៅណាទេបាទបាទតម្រូវលេខគឺនៅតែមកូនសិនសិនទាំងអស់ណាបាទសិនសិនទាំងអស់បាទអញ្ចឹងរួចរាន់បងប្អូនបាទរួចរាន់ឡើងបាទសម្រាប់អ្នកដែលកំពុងស្វែងរកប្រភេទតាកម៉ាបាទឆ្នាំ02ម៉ាសិន4បាទម៉ាសិន4ប៉ង1បងប្អូនណាបាទទៅមកដល់ទេបាទមកមុនបានមុនបាទមកមុនបានមុនតម្លៃវិញគឺធានាជូនជាពិសេសបាទថោកជាងឃ្លាំងធំធំអានឹងតាមទីផ្សារនានាដែលសារយើងយកពីម្ចាស់ដើមមកលក្ខណៈផ្ទាល់ផ្ទាល់អញ្ចឹងយើងអត់កាត់ខ្ពស់ពេកទេបាទអញ្ចឹងឡានបងប្អូនឯងចំណាយពេលវេលាតាំងពីដើមដល់ចប់ 4-5 នាទីមកបាទខ្ញុំថតនេះគឺថាឲ្យបងប្អូនដែលគាត់មើលខ្ញុំដឹងថាមិនមែននៅចិត្តទេបាទសិតតែនៅឆ្ងាយឆ្ងាយណាស់ដូច្នេះយើងទៀមទាថតព័ត៌មានឡានឲ្យច្បាស់បង្ហាញពីឡានឲ្យបងប្អូនមើលហើយបាទអញ្ចឹងដោយការរៀបរាប់នឹងបង្ហាញកុំឲ្យបងប្អូនដែលធ្វើដំណើរមកគាត់ពិបាកអញ្ចឹងបងប្អូនមើលទៅឃើញថាមានចំណាប់អារម្មណ៍ចូលចិត្តពេញចិត្តពេញបេះដូងខ្លះខ្លះជាមួយនឹងឡានបងប្អូនមើលចុះបាទបាទសំខាន់ឲ្យតែសាច់ដែកតួសាក់ស៊ីនៅល្អណាបាទចំណុចសំខាន់ទី1ទី2យើងបដោតទៅលើការបុកប៉ះបាទយើងយកមកលក្ខណៈមូលមូលបាទទី3គឺបដោតទៅលើម៉ាស៊ីនបាទបាទអញ្ចឹងសំខាន់បំផុតគឺចំណុចទាំងអស់នេះហើយបងប្អូនណាបាទអញ្ចឹងវីដេអូនេះខ្ញុំជូនបងប្អូនបានម្ដងសម្រាប់អ្នកដែលគាត់កំពុងតែស្វែងរកប្រភេទតាកម៉ាតួពស់បាទបាទឆ្នាំ02បាទ02ប្រភេទម៉ាស៊ីន4ប៉ុង1បាទពុនផ្លូវវាធូរថ្លៃដែរហើយសាំងក៏វាស៊ីតិចដែរអត់ស៊ីច្រើនទេប្រភេទប៉ុង1បងប្អូនណាបាទបាទអញ្ចឹងផ្លូវរបស់យើងឥឡូវទីក្រុងស្អាតបាទផ្លូវថ្នល់លេងគឺល្អល្អបងប្អូនប្រើជិះដំណើរបាទចូលចំការបាទបាទឬក៏ធ្វើការដឹកគ្រឿងសំណង់ដឹកបន្លែដឹកផ្លែឈើក្តីដឹកបាទគ្រឿងចាប់ហួយដឹកគ្រឿងតុបតូកញ្ចក់អីគឺត្រូវតែម្ដងបាទប្រភេទឡានតែកម៉ាននេះគឺល្អបាទអូខេអរគុណច្រើនបងប្អូនអរគុណអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងបើសិនជាបងប្អូនពេញចិត្តមើលតាំងពីដើមចាប់អារម្មណ៍ជាមួយនឹងតម្លៃហើយនឹងការតួឡានដែលខ្ញុំបង្ហាញហ្នឹងបងប្អូនមកមើលមិនខំម្ដងទេណាបាទទីតាំងឡាននៅទីក្រុងភ្នំពេញលេខទូរស័ព្ទខ្ញុំមាន3000ដាក់នៅហ្នឹងហើយជាមួយនឹងតម្លៃអញ្ចឹងតម្លៃគឺអាចមកមើលផ្ទាល់ពេញចិត្តចាំនិយាយគ្នាបានបន្ថែមបន្ថយទៀតអត់កាត់ខ្ពស់ពេកទេបាទនិយាយទៅដាក់តម្លៃក្រោមទីផ្សារតែម្ដងបងប្អូនណាបាទហើយធានាលើឯកសារធានាឡានមូល 100% លើការមិនបុកមិនប៉ះមិនកាត់តมันស្ងោដោពណ៌បាទអញ្ចឹងយើងសរសេរលក្ខខណ្ឌច្បាស់ជូនពុកម៉ែបងប្អូនអ្នកគ្នាហើយបើសិនជាបងប្អូនមើលហើយបាទដូចខ្ញុំនិយាយចឹងខ្ញុំຕົកពេលវេលាយូរបងប្អូនណាបាទពេញចិត្តឡើងមកវឺតវឺតមកហើយយើងមើលមកមកផ្ទាល់យើងមើលឲ្យច្បាស់លម្អិតតែមើលម៉ាស៊ីនសាកមើលអីហើយម៉ាស៊ីនជីអីគឺចាំនិយាយគ្នាបាទអូខេអរគុណចាំបងប្អូនអ្នកគ្នាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងជូនដល់ពុកម៉ែបងប្អូនជាពិសេសតែម្ដងបងបងអ៊ំអ៊ំលោកជីលោកតាដែលគាត់នៅឆ្ងាយសុខស្ងាយចំការក្តីទីក្រុងជនបទក្តីក៏ដោយបាទប្រើបានដូចគ្នាជាមួយនឹងឡានស្អាតតម្លៃធូរធូរថ្លៃបាទ
ចឹងវីដេអូនេះជូនប៉ុណ្ណឹងបងប្អូនណាបាទជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីបាទក្រោយក្រោយទៀតកុំភ្លេចជួយ like ជួយ share បានច្រើនមកហើយចុច subscribe អ្នកមួយដាក់សញ្ញាដំណឹងផងបាទធ្វើដូចនេះបងប្អូននឹងទទួលបានវីដេអូលូតឡានតាន់ហេតុការណ៍ថ្មីថ្មីជាមួយនឹងខ្ញុំបាទរាល់ថ្ងៃទៀតបាទ bye bye